ឆ្លើយសំណួរពីខ្ញុំខុសមួយគឺគាត់ត្រូវផឹកទឹកក្រូចឆ្មាម្ដងសំណួរទី1ឲ្យគាត់ rank របស់ដែលខ្ញុំចូលចិត្តផឹកពី1ដល់3 latte, americano, caramel latte តែខ្ញុំថែមមួយទៀតដើម្បីកុំឲ្យស្រួលពេក matcha មានមួយត្រូវដកចេញ។ លេខ1 ice americano លេខ2 ice latte លេខ3 caramel latte។ ត្រូវ។ ត្រូវគេគេគេផឹកវិញផឹកវិញតែប្រែអត់ទេអឺអឺធ្វើចឹងមិនត្រូវទេធ្វើចឹងមិនត្រូវ។ ដល់អញ្ចឹងសេចំនួនបាក់ជាង បាច់ខ្លួនឯងផឹកខ្លួនឯងឆ្ងាញ់ហ៎? តោះចូលទី2 OK។ តើបទពិសោធន៍ណាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាខ្លួនឯងក្លាហាន? ហាត់ប្រាន។ នេះ ហ៊ីមើលកុនម្នាក់ឯង។ ខុសមួយ។ ទៅក្រៅម្នាក់ឯង។ ខុសពីរ។ អាណាដឹងវិញ ផឹកទៅដេកវាមិនដែរ ឥឡូវចម្លើយគេ បទពិសោធន៍ការខ្ញុំទៅប្រទេសសិង្ហបុរីម្នាក់ឯងអានោះអត់ផឹកហ្មង។ អូអត់ផឹកចេញភ្នែកអញ្ចឹងធម្មតាអ្នកផឹកភ្នែកវាម្នាក់ច្រឡំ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  សំណួរទី3ឲ្យឈ្មោះម្ហូបមួយដែលខ្ញុំធ្លាប់អត់ចូលចិត្តពីក្មេងប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំចូលចិត្ត។ ឡករីអាចច្រឡំអឺឡកកោ មួយ អេមិនចឹង មួយទៀត ឆាដលងដូង អីឡើងឆ្ងាញ់អាហ្នឹងចូលចិត្តតាំងក្មេងសោះ3 អីគេចា ស្ងោរម្រះតោះចូលសំណួរទី4 OK អ្វីដែលធ្វើឲ្យខ្ញុំឆាប់ធុញបំផុតឆាប់ធុញឬក៏ឆាប់ខឹង? អាយកឲ្យសួរអ្នកសួរក៏សំតប៉ែ ចាឆាប់ធុញឆាប់ធុញ មនុស្សនិយាយច្រើន។ អត់ទេខំជួយថែមមួយទៀតវាអត់ចំចំណុចគេ មនុស្សញ៉ៃញ៉ៃមនុស្សលេងច្រើន អត់ទេ មនុស្សញ៉ៃញ៉ៃច្រើន អត់ទេ ចុះចេះតែមានមកនេះ វាគេមានពាក្យគេ ដឹងតែមនុស្សត្រូវហើយ មនុស្សត្រូវហើយ អឺគេអត់មនុស្សល្អូច្រើនត្រូវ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 ឆ្ងាញ់អត់ហើយអត់ទុកចោលយូរមានអារម្មណ៍ដូចវាកាន់តែល្វីង សំណួរទី5ក្រៅពីអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃហើយនឹងការធ្វើវីដេអូហ្នឹងគឺខ្ញុំមានក្តីស្រមៃចង់ធ្វើឲ្យគេមួយទៀត ជាតារាវិទូតារាចម្រៀងត្រឹមត្រូវអូមុខតារាចម្រៀង បើពាក្យតារាខ្ញុំចូលចិត្តសោះ អ្នកចម្រៀង អ្នកចម្រៀងឯងត្រូវតិច អញ្ចឹងខ្ញុំត្រូវហ៎ផឹកទៀតទេយកទាំងសាច់ក្រូចទៅទៀតនេះមួយចុងក្រោយ តើរឿងអីដែលធ្វើឲ្យខ្ញុំខ្វះគេបំផុតនៅសាលា នំដាក់ខោ ខុស លិចផោមនៅសាលា ពីរ បាក់វិនតាអត់ដឹងអីគេចា អង្គុយក្នុងថ្នាក់អត់រូបខោ ឥឡូវសួរថាគេអត់ធ្លាប់មនុស្សធំឥឡូវគេធ្លាប់ពេលខ្លះចេញពីបន្ទប់ទឹកមកគេភ្លេចរូតខោ ប៉ុន្តែដឹងថៃអត់ ថៃ គេច្អល់ប្រាប់ហើយគេប្រាប់គ្រប់គ្នាហើយខ្ញុំប្រាប់គេថាអានោះវាអញ្ចឹងស្រាប់ អាហ្នឹងគេថាអូអាសាច់ក្រូចហ្នឹងដូចវេទនាជាអាទឹកក្រូចទីមិន អញ្ចឹងសំណួរអស់ហើយ ជួបគ្នានៅវីដេអូក្រោយ។